ចាសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំមានTwa-Koខ្មែរសម្រាប់ដាក់លក់នៅក្នុងអនឡាញហើយចាហើយខ្ញុំនឹងចាប់ផ្ដើមធ្វើ big batch នៅក្នុងអាទិត្យនេះដើម្បីខ្ញុំបានបញ្ជូនទៅឲ្យអ្នកទាំងអស់គ្នានៅអាទិត្យក្រោយនេះគឺជា Twa-Koខ្មែរដែលបងប្អូនបានសនំពរនាងខ្ញុំធ្វើដាក់លក់អនឡាញនេះឥឡូវនេះខ្ញុំទៅតែមានពេលហើយអាចតាក់ទងមកនាងខ្ញុំនៅក្នុង website ក៏បានដែរណាចា thearaspicykitchen.com Facebook Instagram ឈ្មោះ Theara Spicy Kitchen ឬមួយទូរស័ព្ទមកនាងខ្ញុំ985 262 3432ចាហើយTwa-Koនេះខ្ញុំលក់ក្នុងមួយផាកខ្ញុំលក់$10ណាក្នុងមួយផាកនោះវាមាន10Twa-Koចាហើយចំណុះហ្នឹងវាទម្ងន់1 pound ជាងចាមិន1 pound ត្រឹមឯជាង1 pound 1 pound 0.2 1.2 or 1.4 pound ទេណា depend on the dryness of the sausageចាហើយខ្ញុំប្រើពេលវេលា2ថ្ងៃដើម្បីខ្ញុំដាក់ហាលខ្លួនខ្ញុំហ្នឹងហើយមុនខ្ញុំបញ្ជូនចេញខ្ញុំត្រូវការហាលវាសិនចាហាលហ្នឹងមិនមែនស្ងួតពេកទេនៅសើមបន្តិចចឹងណាហើយខ្ញុំផាកនៅក្នុង vacuum bag របៀបចាចាហើយនៅពេលដែលបងប្អូនបានទទួលហ្នឹងអាចយកទៅទុកនៅក្នុងទូទឹកកកក៏បានចាហើយនៅក្នុង freezer ហ្នឹងក៏បានដែរអាទូយើងខាងកកឬមួយចង់ញ៉ាំភ្លាមយើងគ្រាន់ដាក់អាំងអញ្ចឹងទៅបើសិនតែចង់អាំងត្រូវដាក់ទឹកនៅខាងក្រោមរ៉ាកហ្នឹងបន្តិចដើម្បីកុំឲ្យខ្លាញ់ហ្នឹងវាធ្លាក់ទៅវាឆ្ងៀមពេញតែចង្ក្រានហ្នឹងណាចាហើយTwa-Koនេះខ្ញុំធ្វើពី flavor មួយ is mayo and មួយទៀតគឺជា spicy មួយមិនសូវហឹរមួយទៀតហឹរចាហើយបើសិនណាបងប្អូន order នៅក្នុង website click ទៅណា click នៅ arrow ខាងក្រោមហ្នឹងត្រូវការ flavor mayo ឬមួយ spicy បើសិនណា mild ខ្ញុំបញ្ជូនតាអត់សូវហឹរទៅឲ្យទេណាបើសិនណាត្រូវការ spicy make sure you click on the spicy one បើមិនចឹងទេអត់ចង់ order online ដូចខ្ញុំបាននិយាយពីមុនចឹងអាចតាក់ទងមកនឹងខ្ញុំនៅតាមទូរស័ព្ទក៏បានដែរយើងស្រួលនិយាយគ្នាណាហើយបើសិនណា call មកខ្ញុំអត់លើកដាក់សារខ្ញុំទៅណាឬមួយ text មកខ្ញុំចា text មកខ្ញុំ reply ទៅវិញលឿនជាងទូរស័ព្ទចាហើយយកល្អ text មកល្អជាងចាបើសិនណាចង់បានអី text មកខ្ញុំមកខ្ញុំ text ទៅវិញany question just text me call just make sure you leave a message ចាហើយខ្ញុំទទួល payment all major credit card អីក៏ខ្ញុំទទួលដែរឬមួយ mobile payment Venmo Zelle PayPal Cash App ឬមួយ send លុយក៏បានដែរ MoneyGram ឬមួយ Western Union ចាខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច subscribe ទៅ YouTube របស់អ្នកខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ